ណៃមកដល់ដំណាក់កាលហ្នឹងខ្ញុំទៀត មានអារម្មណ៍រយសពីតខ្ញុំនិយាយខ្ញុំធម្មតាថៃ និយាយអូនឯងនិយាយចឹងវាគេស្ដាប់មកដូច protocol ដូចផ្លូវការពេក ហ្នឹងហើយពេលដែលស្ដាប់បងឯងនិយាយបានយើងនឹងថាមែនវាជាខ្លួនយើងនេះយើងដើរយើងអត់ចាំបាច់គេថាអូអៀនអ្នកនេះអៀនអ្នកនោះវាសប្បាយចិត្តចុះបងឯងអីដែលធ្វើឲ្យដែលជាការចងចាំរបស់ឯងគាត់ សម្ ថា រាប់បងវាហាក់បីដូចជាផ្ដល់បទពិសោធន៍ហើយនឹងមេរៀនដល់រៀបនឹងចាប់ផ្ដើមឬក៏អ្នកដែលកំពុងតែរស់នៅលក្ខណៈជីវិតគូជីវិតគូវាអត់ស្រួលក៏វាអត់ពិបាកដែរ ហើយ វាស្ថិតលើមនុស្សចឹងបើមនុស្សយើងធ្វើឲ្យជីវិតគូរបស់យើងមានក្តីសុខគឺសុខមិនសុខគឺមិនសុខវាអាចមានមជ្ឈដ្ឋានខាងក្រៅណាមកធ្វើឲ្យយើងអត់សុខបានទេសូម្បីតែយើងរស់នៅជាមួយឪពុកម្ដាយរបស់យើងពេលខ្លះក៏យើងមានការអអន់ចិត្តមួយគាត់គាត់និយាយមានការធ្ងន់ស្រាលលើយើងយើងនិយាយមានការលើលួសលើគាត់គិតមើលតម្រាំឲ្យយើងមករស់នៅលក្ខណៈជីវិតគូ ជីវិតគូដែលគេហៅថាអ្នកដតី អ្នកដតីសុទ្ធ អញ្ចឹងវាប្រកាសជាមានការប៉ះទង្គិចគ្នាច្រើនហើយអ្នកដែលនិយាយថាពួកខ្ញុំទាំងពីរនាក់ចំណង់ចំណូលចិត្តដូចគ្នាទាំងអស់អារម្មណ៍ដូចគ្នាទាំងអស់គឺអ្នកនឹងកុហកមនុស្សគឺអាចមានចំណង់ចំណូលចិត្តដូចគ្នាទាំងអស់ អត់មានទេ ចេះញ៉ាំអីញ៉ាំនឹងទាំងអស់គ្នាអត់អាចបានទេតែសំខាន់យើងទទួលយកអាចំណុចរួមបានអត់ មនុស្សម្នាក់ម្នាក់ដែលពួកគាត់អាចរស់នៅជាមួយគ្នាបានវាមានចំណុចដូចគ្នាច្រើនប៉ុន្តែអត់ទាំងអស់ហើយសូម្បីបងឯងមួយខ្ញុំក៏ផ្សេងគ្នាដែរមែនអត់ដូចពេលខ្លះបងឯងចង់ញ៉ាំនេះខ្ញុំចង់ញ៉ាំនោះតែសំខាន់ខ្ញុំសុខចិត្តកំដរបងឯងទៅញ៉ាំអាហ្នឹងសិនហើយបន្ទាប់មកបងឯងជូនខ្ញុំទៅញ៉ាំអាអាអីដែលខ្ញុំចង់ញ៉ាំវាអញ្ចឹង បងគិតថាសម្រាប់កម្មវិធីនេះវាបរៀនយើងថាយើងគួរតែធ្វើនៅពេលដែលយើងចាប់ផ្ដើមមានជីវិតគូគឺរៀនទទួលយកភាពវិជ្ជមាននិងអវិជ្ជមានរវាងគ្នាទៅវិញទៅមកបើយើងទទួលយកបានគឺប្រកាសជាយើងអាចរស់នៅមួយគ្នាបាន Up and down, I will be your guide. I will be yours and you will be mine ក្នុងថ្ងៃពិសេសសម្រាប់អូននិងបង